ថាតើគូធ្វើម៉េចដើម្បីកាត់បន្ថយអាការឆេះឆោឆេះឆាវហ្នឹងកុំឲ្យឆាប់ពេកហើយអាចបំបត្តិវាបានដោយរបៀបណាចាអញ្ជើញលោកគ្រូជួយជាដំណោះស្រាយចាសូមអញ្ជើញអឺលោកគ្រូចង់ឆ្លើយទៅម្ចាស់សំណួរចាថាឲ្យយើងយល់ណាឲ្យយើងយល់ថាអាការដែលយើងខឹងណាខឹងហើយនឹងភាពឆេវឆាវហ្នឹងគឺដូចថ្នាំពុលអញ្ចឹងអាហ្នឹងសាទគ្រូគឺគាត់និយាយអញ្ចឹងគាត់អ្នកល្បីគាត់និយាយគាត់ថាកំហឹងហើយនឹងភាពឆេវឆាវហ្នឹងដូចជាថ្នាំពុលអញ្ចឹងអញ្ចឹងនៅពេលដែលយើងផឹកថ្នាំពុលហើយយើងរំពឹងថាអ្នកដតីពុលស្លាប់វាអត់សមតតសោះវាអត់ត្រូវតតសោះហ្មងណាមែនទេបងប្អូនអ្នកដែលកំពុងទេសនាយើងយកអាហ្នឹងទៅពិចារណាទាំងអស់គ្នាអញ្ចឹងកាលណាដែលយើងយល់អាហ្នឹងមួយយើងមិនងាយខឹងទេថាកំហឹងហើយនឹងភាពឆេវឆាវហ្នឹងគឺដូចជាថ្នាំពុលអញ្ចឹងអ្នកណាអ្នកផឹកថ្នាំពុលអ្នកហ្នឹងអ្នកពុលប្រកាច់ស្លាប់តើណាបងប្អូនអញ្ចឹងយើងមិនអាចផឹកថ្នាំពុលហើយគិតថាអ្នកដតីគេពុលស្លាប់ទេអាហ្នឹងជាចំណុចមួយដែលខ្ញុំស្ដាប់ទៅក៏ខ្ញុំរៀនសូត្រដែរខ្ញុំរៀនសូត្រពីអ្នកដែលគេប្រកែហ្នឹងគឺបងប្អូនយកអាហ្នឹងមកពិចារណាហើយខ្ញុំគិតថាខណៈពេលដែលខ្ញុំកំពុងនិយាយជាមួយបងប្អូនទាំងអស់នេះឆ្លើយទៅនឹង fan របស់ខ្ញុំជាច្រើនគឺយើងយល់បែបហ្នឹងទប់ខ្លួនយើងបានមួយមែនទេបងប្អូនហើយបើសិនជាបងប្អូនយល់ថាអាហ្នឹងវាសំខាន់ល្អត្រូវចែកម្លែកវីដេអូហ្នឹងផងបាទអានេះគឺជាចំណុចមួយដែលខ្ញុំខ្លួនឯងហ្នឹងក៏ខ្ញុំទប់អាកំហឹងទប់ភាពក្រោតឆេវឆាវខ្លួនឯងហ្នឹងក៏ដោយសារខ្ញុំយល់ឃើញចឹងដែរបាទអាហ្នឹងគឺចំណុចទី1កាលណាដែលយើងបានយកចំណុចទៅហ្នឹងទៅត្រិះរិះពិចារណាអាហ្នឹងគឺសំខាន់ណាស់ដែលជួយទប់ខ្លួនយើងថាអាការដែលយើងខឹងគេយើងស្អប់គេបែរជាយើងមកដុតខ្លួនឯងបែរជាយើងមកបំពល់ខ្លួនឯងបងប្អូនគិតមើលពេលដែលយើងខឹងពេលដែលយើងឆេវឆាវតើអ្នកណាជាអ្នកឈឺចាប់មែនទេអ្នកណាជាអ្នកឈឺចាប់គឺខ្លួនយើងអញ្ចឹងយើងយល់អាហ្នឹងយើងងាយទៅខឹងទេយើងងាយទៅឆេវឆាវទេមួយទៀតនៅពេលដែលយើងឆាប់ឆេវឆាវហ្នឹងវាអាចមកពីទម្លាប់របស់យើងដែរពីក្មេងមកយើងចូលចិត្តលឿនក្នុងការសន្និបាតលឿនក្នុងការវិនិច្ឆ័យលឿនក្នុងការច្រឡោតអាហ្នឹងវាទម្លាប់អញ្ចឹងបើសិនជាយើងមានទម្លាប់អាហ្នឹងពេលដែលកើតកំហឹងឡើងឬក៏ភាពឆេវឆាវឡើងហ្នឹងយើងដកដង្ហើមឲ្យវែងវែងទៅហើយយើងខ្ទប់មាត់យើងសិនទៅឬក៏យើងងាកមុខចេញទៅបើសិនជាយើងឃើញគេទ្រាំបានឬក៏យើងដើរទៅបន្ទប់ទឹកឬក៏យើងទៅលុបមុខឬក៏ទៅរកទឹកហូបបន្តិចទៅអាហ្នឹងរំដោះរំដោះខ្លួនយើងហើយមួយទៀតពិចារណាដែរថាអាខឹងឆេវឆាវក្រោតច្រើនហ្នឹងវាខូចសម្រស់វាខូចសម្រស់យើងហើយកាលណាដែលយើងក្រោតយើងខឹងបើយើងជាមេគេផងឬក៏ជាម្ដាយជាឪពុកគេផងអាច្រឡោតច្រើនបែបអត់មានការពិចារណាហ្នឹងមានន័យថាយើងកំពុងតែបង្ហាញឲ្យអ្នកដតីឬក៏កូនយើងនឹងឃើញពីចំណុចខ្សោយរបស់យើងដែលយើងនឹងគ្មានភាពអត់ធ្មត់អញ្ចឹងឲ្យយើងចេះខ្មាស់គេការដែលយើងឆេវឆាវតាមពិតរឿងខឹងរឿងឆេវឆាវនេះអត់មានមនុស្សណាគេចផុតទេ
ប៉ុន្តែបើយើងមើលមកជ្រុងទៀតថាអាការច្រឡោតឆេវឆៅឥតពិចារណាឬក៏យើងគ្រប់គ្រងបានណាមានគ្រូម្នាក់ទៀតគាត់និយាយចេះគាត់ថារឿងខឹងឆេវឆៅអត់មានពីណាគេចផុតទេលោកគ្រូក៏គេចមិនផុតដែរប៉ុន្តែឆេវឆៅច្រឡោតងាយប្រតិកម្មចេញហ្នឹងដូចយើងបទោបងអញ្ចឹងឥឡូវបងប្អូនមើលបរោះក្តីស្ត្រីក្តីពីណាដែលថាមិនជុះបត់ជើងធំបត់ជើងតូចសំទោសក៏លោកបងប្អូនស្ដាប់ហើយវាស្ដាប់ទៅទូទានអាហារពេលល្ងាចស្មើហ្នឹងប៉ុន្តែអាហ្នឹងវារឿងពិតអ្នកដែលខឹងច្រឡោតឆេវឆៅឥតពិចារណាតាណាក៏ចេញបានណាវាមិនខុសអីពីយើងឈឺតាណាយើងស្រាតតំណងទេមែនទេបងប្អូនយើងអត់រកកន្លែងគួសមអញ្ចឹងមិនខ្មាស់គេមែនទេបងប្អូនឥឡូវបងប្អូនសាកពិចារណាមើលពេលដែលយើងឈឺបត់ជើងយើងទ្រាំមែនទេយើងគង់តែជុះទេប៉ុន្តែយើងទៅរកកន្លែងណាដែលសមគួសម្រាប់យកមកជុះមែនទេយើងទៅរកកន្លែងណាសមគួហើយរៀងបាត់បាំងទៅបានយើងជុះរឿងកំហឹងរឿងក្រោតរឿងឆេវឆាវហ្នឹងអាចស្រៀងគ្នាអញ្ចឹងបាទអញ្ចឹងលោកគ្រូជូនប្រប៉ុណ្្នឹងសិនដើម្បីឲ្យបានជាគតិក្នុងការពិចារណា